ចូលពី new project គេការថ្មីអញ្ចឹងបន្តទៀតខ្ញុំចូលទៅបាទនេះជាវីដេអូបងស្រីតែគាត់ពយល់បើឧទាហរណ៍ Ken Emerson នៅតែជា condo ឥឡូវខ្ញុំចង់យកគាត់ដើម្បីនិយាយមុខ view ស្ថានភាពផ្សេងអញ្ចឹងខ្ញុំចុចកន្លែងហ្នឹងបងប្អូនចុចហើយខ្ញុំយកពាក្យថា cut out បងប្អូនយកពាក្យ cut out ហើយខ្ញុំយកពាក្យ remove bg បងប្អូនចុចចៃហ្នឹងមកបាទចុចភាសាទៀតមកបាទនេះចុចហ្នឹង Ken Emerson ហើយខ្ញុំចុចរូបនេះហើយខ្ញុំចុចចឹងមកហើយដើម្បីឲ្យគាត់និយាយ line នេះហើយខ្ញុំយកទស្សនវិជ្ជាមួយទៀតមកបងប្អូនអញ្ចឹងខ្ញុំចូលពាក្យសញ្ញាសញ្ញាបងនេះខ្ញុំយកពាក្យតែនេះទៀតថាខ្ញុំចង់គាត់និយាយមុខទស្សនវិជ្ជានេះបាទទស្សនវិជ្ជានេះអញ្ចឹងខ្ញុំគ្រាន់តែចុចចឹងមកខ្ញុំយកពាក្យថា overlay overlay ហើយខ្ញុំទាញមកខាងក្រោមពេលនេះមិនសិនបើតែជាតែឡើយខ្ញុំ mute វិញខ្ញុំ mute មកបាទយើងចុចនេះមកយើងលុបពលានចុចនេះមកយើងចុច delete បាទចុច delete មកនេះ Ken Emerson ហើយបងប្អូនជួយ problem មកបាទអញ្ចឹងបើសិនបងប្អូនចង់បានទូបានសេវាកម្មគ្រប់រងពេកសេវាកម្មទី1ក៏ដូចជាទិញ YouTube រកលុយ Pay Ad Break TikTok អាចតែទៅមកព្រោះឲ្យបានសូមអរគុណ